ហើយកូនចៅប្រុសស្រីទាំងឡាយដែលបានដឹងគុណមេត្តាបិតាណាបានគោរពឲ្យតម្លៃមេត្តាបិតាឲ្យតម្លៃក្រុមគ្រួសារនេះកូននឹងឯងឈ្មោះតកូនល្អហើយទូកូនល្អព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមាន5យ៉ាងទី1គឺចិញ្ចឹមមេត្តាបិតាណាញោមចិញ្ចឹមមេត្តាបិតាទី2ត្រូវជួយធ្វើកិច្ចការងារមេត្តាបិតាម៉ែឪខ្លះធ្វើស្រែធ្វើចម្ការហើយជួយតាមដំណាំតែមិនទេកូនខ្លះម៉ែឪធ្វើការងារហត់សពគ្រប់បែបយ៉ាងកូនខ្លះជិះម៉ូតូដល់លេងប្រហោះម៉ូតូខ្លះដើរយកប្រលប់ខ្លះហ្នឹងចេញមកដើរម៉ោង2 10ម៉ោង1ទៀតបានចូលវត្តអើបានចូលផ្ទះញោមឥឡូវហ្នឹងនៅតាមវត្តអារាមហ្នឹងញោមមើលសិតតែក្មេងទំនើងតាមវត្តខ្លះទេមិនមែនទាំងអស់ទេណោះវាពួនសងំតាមតលៀនចេតដីអីណោះមកដើររៀនខំម្ដងម្ដងហ្នឹងញាក់ហើយពួកហ្នឹងគាត់កិច្ចពីផ្ទះអទី3ថែរក្សាពូជពងវងតកូលពូជពងវងតកូលហ្នឹងគឺថែរក្សាគាត់ថែរក្សាអំពើល្អម្ដាយឪពុកកាលពីមុនគាត់ធ្លាប់សុំសិលគាត់ធ្លាប់ណាអប់រំទូមានចិត្តល្អជាតកូលមួយពងពោះឧត្តមឧត្តមប្រសំស័កប្រសើរណាយើងទៅថែរក្សាពូជពងនឹងមិនឲ្យយើងនឹងធ្លាំងធ្លាត់ទៅធ្វើអំពើអបាយមុខអីណាផ្សេងផ្សេងឲ្យខូចពូជពងវងតកូលយើងអត់ទេពីដើមគេរើសកូនចៅប្រុសស្រីគេរើសមើលពូជមើលពងមើលវងមើលតកូលណាញោមពូជណាល្អកូននឹងល្អពូជណាមិនល្អកូននឹងមិនល្អដូចដើមឈើដែរដើមឈើណាណាមិនមានដួងស៊ីដើមឈើណាមិនមានបញ្ញាក្អែកដើមឈើណាស្លឹកខៀវខ្ចីផ្លែវាល្អណាបើដើមវាមិនកើតកតេកតុញទេផ្លែវាក៏អត់ល្អយ៉ាងណាមិញម្ដាយឪពុកពូជពងវងតកោក៏ដូចគ្នាកាលណាដែលពូជពងពងគួឧត្តមឧត្តមហើយកូនចៅប្រុសស្រីហ្នឹងគឺល្អហើយក៏ប៉ុន្តែមានកូនខ្លះមានតក់មាននាលទេញោមណាមិនទាំងអស់ទេអ្នកខ្លះល្អ10អ្នកខ្លះល្អ5ទៅខូចមួយទៅណាអាហ្នឹងអាស្រ័យលើបុណ្យកុសលម្ដាយឪពុកអាស្រ័យលើបុណ្យកុសលកូនដែលចុះចាប់បដិសន្ធិជាមួយមេដាបិតាហ្នឹងគឺអាស្រ័យលើបុណ្យកុសលកាលវិជាតិមុនយើងធ្វើល្អទៅយើងបានណាចិញ្ចឹមកូនគេល្អយើងជួយអ្នកដទៃយើងតទៅពេលយើងមានកូនយើងកូនមកសិតតែកូនល្អកូនស្ដាប់បង្គាប់កូនណានិយាយស្ដាប់គ្នាយ៉ាងទៅហ្នឹងទី5អាទី4ណាធ្វើបើមេត្តាបិតាស្លាប់ទៅញោមមេត្តាបិតាស្លាប់ទៅចេះធ្វើបុណ្យធ្វើកុសលឧទ្ទិសជូនដល់គាត់ដែលគាត់បានណាមរណៈកាលទៅពេលខ្លះម្ដាយឪពុកខ្លះបាបកម្មណាស់ចំពោះកូនខំប្រឹងរកស៊ីលីសែងពេលខ្លះកឹបកេងគេដើម្បីចិញ្ចឹមកូនធ្វើម៉េចឲ្យកូនរស់ពេលខ្លះនឹងខំប្រឹងលួចដកដំឡូងលួចលាក់ស្អីសពគ្រប់បែបយ៉ាងដើម្បីចិញ្ចឹមកូនឲ្យកូននឹងរស់រានមានជីវិតតែកូនខ្លះទៅពេលម្ដាយឪពុកស្លាប់បាត់បង់ជីវិតទៅយើងត្រូវតែចេះធ្វើបុណ្យកុសលចំណែកទី5ប្រព្រឹត្តខ្លួនឲ្យសមជាអ្នកទួលទទួលមរតកមានន័យថាម៉ែឪខ្លះចែកទ្រព្យសម្បត្តិមានទ្រព្យសម្បត្តិមានវិញ្ញាណមានទ្រព្យសម្បត្តិអត់វិញ្ញាណណែម្ដាយឪពុកហ្នឹងគឺកាលពីមុនមកពពោះ9ខែ10ថ្ងៃបន្ទាប់មកពីប្រសូតហើយចិញ្ចឹមបីបាច់ថែរក្សាកូននឹងឲ្យល្អបន្ទាប់ពីថែរក្សាឲ្យបញ្ជូនកូនឲ្យសិក្សារៀនសូត្ររហូតមកដល់ពេញវ័យពេញរូបពេញរាងហើយរៀបការស្វាមីភរិយាឲ្យកូនទៀតនេះហើយទៅចិត្តម្ដាយយ៉ាងទឹកចិត្តម្ដាយទឹកចិត្តឪពុកនេះកូនចៅប្រុសស្រីវិញក៏ដើររទៅមិនងាយទេអត់ដូចម្ដាយឪពុកយើងទេដូច្នោះ